ចាទស្សនិកជនជាបន្តទៅនេះនាងខ្ញុំសូមអញ្ជើញទស្សនិកជនទស្សនានៅព័ត៌មានលំអិតតកតងទៅនឹងព័ត៌មានដែរនៅក្នុងប្រទេសដូចតទៅដើម្បីផ្ដល់ដើម្បីឲ្យអ្នកដាំម្រេចហ្នឹងបានយល់ដឹងពីទីផ្សារការប្រកួតប្រជែងនិងការស្រាវជ្រាវក្រសួងពាណិជ្ជកម្មបានរៀបចំសិក្ខាសាលាដ៏ធំមួយស្ដីអំពីការផ្លាស់ប្ដូរបទពិសោធន៍នៃការធ្វើពាណិជ្ជកម្មលើវិស័យម្រេចកម្ពុជានិងការកសាងទំនុកចិត្តលើផលិតផលម្រេចប្រកបដោយចីរភាពរវាងសមាគមម្រេចអន្តរជាតិនិងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្ននេះដំណាំម្រេចនៅកម្ពុជាបាននឹងកំពុងទាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងពីបណ្ដាអ្នកវិនិយោគជាច្រើនទាំងក្នុងស្រុកនិងក្រៅប្រទេសព្រោះតែដំណាំនេះកំពុងតែទទួលបានការគាំទ្រពីទីផ្សារនិងឆាប់ទទួលបានប្រាក់ចំណូលត្រឡប់មកវិញហើយរហូតមកទល់នឹងបច្ចុប្បន្ននេះដំណាំនេះក៏បានរីកដុះដាលបានចំនួន19ខេត្តហើយចាប់ពីតំបន់និរតីរហូតដល់តំបន់ពាយ័ព្យនិងភូមិភាគអេសាននៃប្រទេសកម្ពុជានៅក្នុងសិក្ខាសាលានេះគឺឯកឧត្តមវរិទ្ធសានដែលលោកគឺជាប្រធានទីប្រឹក្សានៃក្រសួងពាណិជ្ជកម្មបានលើកឡើងថាយើងដឹងថាម្រេចយើងវារហូតផលិតនឹងវាកើនខ្ពស់រិតតែច្រើនរាប់ម៉ឺនតោន20ម៉ឺនតោនអញ្ចឹងអ្វីដែលយើងប្រើប្រាស់ក្នុងស្រុកវាអត់គ្រប់ទេយើងត្រូវតែនាំចេញអញ្ចឹងដើម្បីនាំចេញបានកត្តាប្រកួតប្រជែងវាសំខាន់ណាស់ដើម្បីឲ្យអាចយើងប្រកួតប្រជែងយើងនាំចេញបាននេះជាចំណុចសំខាន់ហើយដែលយើងចង់ធ្វើហើយយើងអញ្ជើញទាំងខាងសហគមន៍ម្រេចអន្តរជាតិមកដើម្បីឲ្យគាត់ផ្ដល់ជាគំនិតថាទីផ្សារម្រេចគេត្រូវការអីខ្លះគេទៀមទាស្អីហើយនឹងបច្ចេកទេសក្នុងការដាំដុះព្រោះកន្លងហើយម្រេចយើងងាប់ច្រើនបាទយើងដាំតាមគ្នាជនកាអ្នកខ្លះនិយាយថាជំងឺនេះអ្នកខ្លះមិនជឿថាជំងឺអញ្ចឹងឥឡូវថ្ងៃហ្នឹងយើងហៅមកទាំងអស់ទាំងសមាគមក្រៅអន្តរជាតិក៏ដូចនៅក្នុងស្រុកបងប្អូនដាំម្រេចសមាគមម្រេចក្នុងស្រុកប្រធានមន្ទីរពាណិជ្ជកម្មគ្រប់ខេត្តទាំងអស់មកដើម្បីស្ដាប់ថាតើយើងត្រូវធ្វើយ៉ាងម៉េចយើងរៀបចំយើងនឹងត្រៀមវិធានការបែបណាទៀតដើម្បីធ្វើឲ្យការប្រគួតប្រជែងម្រេចរបស់យើងនឹងវាមានសង្ឃឹមវាហក់លោតចាញ់ទៅបានលឿនលោកហូឡុងមកពីក្រុមហ៊ុនអង្គរ Green ហើយលោកជាមន្ត្រីបច្ចេកទេសនិងទំនាក់ទំនងស្ថាប័នដៃគូបានចែករំលែកនៅបទពិសោធន៍ជាច្រើនអំពីបច្ចេកទេសនៃការដាំដុះក៏ដូចជាការប្រើប្រាស់ផលិតផលអ្វីដើម្បីទទួលបានលទ្ធផលដោយមិនមានហានិភ័យកើតឡើងចំពោះការដាំរិចក្រុមហ៊ុនអង្គរ Green បានចូលរួមចែករំលែកបទពិសោធន៍ទាក់ទងនឹងបច្ចេកទេសដាំដុះក៏ដូចជាការថែទាំដំណាំរិចបាទនៅក្នុងកម្មវិធីនេះបាទហើយក្នុងក្រុមហ៊ុនអង្គរ Green ក៏បានណែនាំបទបង្ហាញជាក់ស្ដែងគឺយើងបានណែនាំបច្ចេកទេសនៃការដាំដុះដូចជាការរៀបចំដីបាទតាក់ទងទៅនឹងការប្រើប្រាស់នៅថ្នាំជីវសាស្ត្រធម្មជាតិបាទដែលថ្នាំនេះគឺមានសារៈប្រយោជន៍ក្នុងការគ្រប់គ្រងជំងឺទៅលើថ្នាំម្រេចក៏ដូចជាគ្រប់គ្រងជំងឺគ្រប់គ្រងសត្វល្អិតដែលបំផ្លាញទៅលើថ្នាំម្រេចហើយថ្នាំជីវសាស្ត្រនេះគឺមានជាលក្ខណៈធម្មជាតិដែលមានអត្ថប្រយោជន៍ទាំងអ្នកដាំផ្ទាល់ក៏ដូចជាអ្នកប្រើប្រាស់បាទហើយតកតងនឹងបច្ចេកទេសក៏យើងបានណែនាំតកតងទៅនឹងបច្ចេកទេសនៃការដាំបាទណែនាំតកតងទៅនឹងជំងឺផ្សេងផ្សេងដូចជាជំងឺងាប់លឿនដែលជាកត្តាប្រឈមដែលលើតំណាំប្រេចតកតងទៅនឹងសត្វល្អិតមួយចំនួនទៀតដូចជាពពួកចៃផ្សេងផ្សេងបាទហើយនឹងយើងបញ្យលធ្វើមិនយ៉ាងណាឲ្យអ្នកចូលរួមគាត់បានយល់ថាតំណាំអាមេរិកនៅពេលដែលដាំទៅវាមានប្រឈមជំងឺអីខ្លះនៅពេលដែលគាត់ដឹងច្បាស់ពីជំងឺគាត់ដឹងច្បាស់ពីសត្វល្អិតគាត់នឹងងាយស្រួលក្នុងការគ្រប់គ្រងតំណាំរបស់គាត់គ្រប់គ្រងសត្វល្អិតដូចក៏ដូចជាជំងឺដែរហើយខាងក្រុមហ៊ុន Go Green ក៏យើងបានណែនាំនាំចូលនៅផលិតផលថ្មីមួយគឺតកតងនឹង Tractor BCS ដែលអាចលើករងនៅក្នុងតំណាំតណៃនៅចកានៅក្នុងចកាអាមេរិកហើយត្រាក់ទ័រនេះគឺមានប្រើទៅមានសារៈសំខាន់មានថាចំណេញកម្លាំងពលកម្មពិសេសជាងគេបងប្អូនម្ចាស់ចកាដែលពិបាករកកម្លាំងពលកម្មអញ្ចឹងយើងប្រើត្រាក់ទ័រទៅគឺអាចជំនួសកម្លាំងពលកម្ម12ទៅ15នាក់បាទហើយមួយទៀតយើងក៏បានណែនាំដែរតកតងទៅនឹងការគ្រប់គ្រងទឹកយើងបានណែនាំបច្ចេកទេសថ្មីទៅលើការប្រើប្រាស់ប្រព័ន្ធតំណក់ទឹកដែលអាចគ្រប់គ្រងទឹកបានគ្រប់គ្រងដាក់ជីបានដោយងាយស្រួលបាទហើយការប្រើប្រាស់ប្រព័ន្ធតំណក់ទឹកនេះក៏កាត់បន្ថយកម្លាំងពលកម្មបាទចំណេញទឹកចំណេញពេលវេលាហើយងាយស្រួលដាក់ជីងាយស្រួលងាយស្រួលនិយាយថាគ្រប់គ្រងសត្វជំងឺផ្សេងៗព្រោះកាលណាតែយើងប្រើប្រព័ន្ធតំណក់ទឹកទៅមានថាទឹក
dương ai cầm cầm bán chừng ngứ cứ mình cắt lá ngay bớt xong là dương prà bắp bòn sạch sạch lại sprinkler mà rách bao dương nâng mình bắt chôm nâng chừng ngứ sạch trà bà